ប្រិមិត្តយើងហើយបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនក្នុងករណីមួយនេះបាទហើយយើងឃើញថាអាជ្ញាធរមិនទាន់មានបាទចំណាត់ការអ្វីមួយដើម្បីតាក់បាទសាកសពយកមកឯព្រានទេបាទប្រិមិត្តយើងហើយមិនដឹងថាប្រុសឬស្រីដែរបាទប្រិមិត្តយើងហើយអតសញ្ញាណនៃសាកសពម្ដាយទឹកនេះបាទមិនដឹងថាស្លាប់ពីករណីឃាតកម្មអ្វីមួយឬជាករណីដែលលោកទឹកសម្លាប់ខ្លួនយ៉ាងណាយើងមិនទាន់ដឹងដែរបាទហើយទៅហើយនៅបាទប្រិមិត្តយើងខ្លងទៅបាទដែតរហូតឲ្យអាជ្ញាធរដែលមានបាទកម្លាំងសមត្ថកិច្ចនៃមូលដ្ឋាននៃខណ្ឌដង្កោនេះគាត់មិនដឹងថាគាត់គិតថាយ៉ាងម៉េចដើម្បីអោសាកសពយកមកដាក់បាទឯកគៀនឬលើគោកដើម្បីកុំអោយដែតចុះដែតឡើងរហូតចឹងណាបាទប្រិមិត្តយើងហើយបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទនៅចំណុចទីតាំងកន្លែងកើតហេតុតាមដងទន្លេបាទដ៏តូចមួយនេះបាទប្រិមិត្តយើងការអណ្ដែតទឹកនេះចាប់ដើមដែតទៅបដាហើយបាទហើយឥឡូវយើងឃើញថាអាជ្ញាធរនៃមូលដ្ឋានលោកក៏នៅចំណុចទីតាំងកន្លែងកើតហេតុដែរបាទហើយយើងឃើញថាបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែននៅខាងក្រោយផ្សារប្រៃឆៃនេះតែម្ដងបាទប្រិមិត្តបាទអញ្ចឹងឲ្យជួយ share និងចែករំលែកបាទម្នាក់មួយផងពីករណីដែលប្រទះឃើញបាទសាកសពអណ្ដែតទឹកតាំងពីម៉ោង7ព្រឹកមកម្ល៉េះបាទហើយមិនទាន់មានអាជ្ញាធរនៅមូលដ្ឋានឬអាជ្ញាធរដែលពាក់ព័ន្ធមិនទាន់មានការបាទស្រង់នៅឡើយទេឥឡូវគឺអណ្ដែត plong ទៅមុខទៀតហើយបាទហើយដោយសារប្រែឬដៃតលេនេះគឺទឹកហូរតែម្ដងបាទហូរសិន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 អញ្ចឹងណាបាទហើយយើងឃើញហើយដល់បង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែននៅចំណុចទីតាំងកន្លែងកើតហេតុហើយយើងមិនដឹងថាអតសញ្ញាណសាកសពនឹងមានឈ្មោះអ្វីទេបាទប្រិមិត្តយើងឬមួយក៏ជាប្រុសឬស្រីអត់ទាន់ដឹងដែរបាទហើយឡើងហើមស្ពីងតែម្ដងបាទកាប់មុខណាហើយយើងឃើញហើយបាទករណីនៃសាកសពដែរទឹកបាទទៅមុខទៀតហើយបាទប្រិមិត្តយើងបាទគឺទៅមុខទៀតទៅហើយបាទហើយយើងឃើញថាបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទនៅចំណុចទីតាំងកន្លែងកើតហេតុនេះអញ្ចឹងប្រិមិត្តបាទទូនិកជនយើងបាទជួយ share និងចែករំលែកបាទម្នាក់មួយផងបាទឥឡូវនោះអណ្ដែតទឹកដល់ក្រោយទៀតហើយបាទប្រិមិត្តយើងបាទឃើញហើយសាកសពបាទអណ្ដែតទឹកតង់បង្កមានការភ្ញាក់ផ្អើលតង់ពីម៉ោងបាទបំពេញព្រឹកមកម្លេះបាទតាំងពីខាងជើងពៀនប្រែកចៃមាត់យើងហើយចាំមើលយើងនឹងសាកសួរទៅដល់បងប្អូនជាប្រវត្តនៅចំណុចទីតាំងឡាយកាត់ហេតុអូមកខាងវត្តហាណាអូខ្ញុំហៅកង់3ហើយខ្ញុំហើយប្រុសឬស្រីបើមានដឹងទេអាហើយមិនតាន់ដឹងអត្តសញ្ញាណគាត់បាទហ្នឹងហើយអរគុណបងហើយមិនតាន់មានតាំងពីព្រឹកមកមិនតាន់មានអាជ្ញាធរដែលពាក់ព័ន្ធស្រង់សពឡើងទេបងណាខ្ញុំមកដឹងដែរព្រោះខ្ញុំមិនហត់កង់3បាទអរគុណច្រើនបងអរគុណបាទនៅប្រិមិត្តទូនិជនអានេះភូមិអីគេបងភូមិអីគេភូមិព្រែកជ័យហ្នឹងគេថាព្រែកជ័យមកណានេះដល់ពុះខាងអីបាទប៉ណ្ណានៅក្នុងទឹកដីតង្កោបាទអរគុណច្រើនបងណាដូចអឺ
បងប្រុសជាប្រជាពលរដ្ឋនៅចំណុចទីតាំងឡាយកើតហេតុគាត់ជាអ្នករត់កង់3ណាហើយសាកសពនេះគឺឃើញការអណ្ដែតទឹកហ្នឹងតាំងពីម៉ោងបាទ7មកដែរបាទ7តាំងខាងលិចបាទស្ពានប្រជាបាទហើយយើងឃើញថាអាជ្ញាធរមិនទាន់មានចំណាត់ការយ៉ាងណាទេបាទនៅសាកសពបាទហើយអណ្ដែតពីភូមិមួយទៅភូមិមួយអញ្ចឹងដល់អញ្ចឹងពិបាកមែនតើម្ដងបាទប្រិមិត្តយើងបាទហើយបង្កមានការភ័យផ្អើលខ្លាំងមែនតើនៅចំណុចទីតាំងកន្លែងកើតហេតុនេះបាទអញ្ចឹងប្រិមិត្តទូនិជនយើងបាទជួយ share មិនចែករំលែកបាទម្នាក់មួយផងបាទបាទហ្នឹងហើយសួរតែមកលោកពូចេះឃើញដែរដល់កូស្ទៀនប្រជ័យហ្នឹងម៉ោង8ហើយម៉ោង8ណាកាងារបងជាជាមេចៅសង្កាត់ឬក៏ជាមេភូមិអេខ្ញុំស្វែងការពីភូមិដែរអញ្ចឹងហ៎តែឥឡូវយើងរាយការណ៍ដល់ចៅសង្កាត់ឬក៏លោកប៉ូលីសនៃរដ្ឋបាលប៉ោះសង្កាត់ស្ពានមកដែរឬនៅរាយការណ៍អស់ហើយតែឥឡូវគាត់ចុះមកចាត់ចែងយ៉ាងណាដែរការងារដែលប្រទេសឃើញសំដែលទឹកយ៉ាងនេះមានលក្ខមួយនេះគេដែរទៅឡើយណាបានគេស្រងអីចឹងបានតែទៅហ៎អូអញ្ចឹងយើងអត់មានវិធីសាស្ត្រចាត់ចែងយ៉ាងណាណាបាទបាទតើបានយើងចាត់ចែងបាទតោះជំនាញគេមកជំនាញគេចូលកាមេរ៉ានេះវិញហ្នឹងហ៎បាទដូចនេះទេអ្វីគឺត្រូវការចាក់ខុសសំចាញ់មកដល់សិនបានធ្វើការអញ្ចឹងហ្នឹងបាទបាទបាទអូខេបាទកន្លែងនេះនៅក្នុងភូមិអីដែរបងនៅភូមិប្រជ័យកាត់ពីថ្មខណ្ឌឡង់កោរាជធានីភ្នំពេញណាបងណាអរគុណបងច្រើនបាទតែចំណាយពេលវេលាហើយសកាត់តកោខណ្ឌកោលោកពូណោះខ្ញុំកាត់ពីថ្មអូសកាត់ពីថ្មក្នុងសកាត់ពីថ្មទេបាទបាទបាទហើយសាកសពនោះប្រុសឬស្រីលោកពូប្រុសប៉ុន្តែវ័យអាយុប្រហែលជាប្រមាណទៅលោកពូ20ជាងណាអូ20ជាងណោះបាទបាទបាទអរគុណច្រើនហើយមិនដឹងថាករណីនេះជាឃាតកម្មឬយ៉ាងណាមិនទាន់ដឹងដែរលោកពូណាដឹងដែរបាទបាទបាទអរគុណលោកពូបាទណាប្រិមត្តទូជនយើងឲ្យដូចជាលោកពូជាផ្នែកបាទជាការពារភូមិនៅក្នុងភូមិនេះដែលស្ថិតនៅក្នុងសង្កាត់បាទស្ពានថ្មបាទខណ្ឌដង្កោរាជធានីភ្នំពេញហើយឥឡូវនេះសាកសពបរោះម្នាក់អណ្ដែតទឹកនេះគឺអណ្ដែតមកខាងក្រោយផ្សារប្រជ័យទៅហើយបាទហើយឥឡូវលោកពូជាកំឡាំងបាទអាជ្ញាធរមួយដែរបាទខាងប្រជាការពារភូមិលោកបានបញ្ជាក់ចឹងតលសពនឹងទៅចំណុចទីតាំងឡើយណាទៅបានស្រង់បានបាទដោយសារមានការទឹកហូរណាឥឡូវនេះគឺសាកសពនឹងគឺហូរអណ្ដែតទៅខាងក្រោមបាត់ហើយបាទប្រិមិត្តយើងហើយចឹងជួយ share និងចែករំលែកបាទម្នាក់មួយផងបាទហើយបង្កការភ្ញាក់ផ្អើលនឹងតាំងពីម៉ោង7ជាង8នោះបាទនៅលើផ្លូវបាទ217បាទដែលនៅលើស្ពានថ្មបាទប្រជ័យតែម្ដងឥឡូវនេះគឺសាកសពហូរតាមទឹកអណ្ដែតមកក្រោមចុះទៅក្រោមទៀតហើយបាទហើយយើងឃើញថាបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទនៅចំណុចទីតាំងឡាយកាត់ហេតុដែលស្ថិតនៅក្នុងអានោះភូមិប្រជ័យមកហើយបាទភូមិប្រជ័យបាទសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយសូមអធិស្ឋានផងពីដំបូងខាងក្រុមការងារយើងផ្សាយថាសង្កាត់ដង្កោបាទនេះជាសង្កាត់ស្ពានថ្មខណ្ឌដង្កោទេបាទប្រិមត្តទូជនហើយអធិស្ឋានផងការរៀបរាប់ឬការ
បញ្ជាក់ជូនប្រិមត្តទូនិជនបាទពុកម៉ែបងប្អូនទាំង B ណាខុសសង្កាត់បានតិចសូមអធិស្ឋានផងបាទហើយយើងឃើញថាបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទនៅចំណុចបាទដងព្រែកមួយនេះបាទប្រិមត្តទូជនយើងបាទដងព្រែកថ្នោតដែលស្ថិតនៅក្នុងសង្កាត់ស្ពានថ្មបាទខណ្ឌដង្កោរាជធានីភ្នំពេញយើងឃើញហើយថាបង្កមានការភ្ញាក់ផ្អើលបងប្អូនជាប្រវត្តដែលកំពុងតែធ្វើដំណើរនៅតាមដងផ្លូវនេះតែម្ដងបាទចឹងអាចជួយសែបាទនឹងចែករំលែកអ្នកមួយផងហើយមិនតាន់ដឹងថាអតសញ្ញាណបាទបរោះម្នាក់នេះមានវ័យ20ជាង30ឆ្នាំនេះរស់នៅឯស្រុកភូមិណានៅឡើយទេបាទប្រិមិត្តណាបាទហើយចឹងសូមជួយសែនឹងជាសារមួយចែករំលែកទៅដល់សាច់ញាតិនិងក្រុមគ្រួសាររបស់គាត់អមិញមិញយើងអត់បានមើលអាវគាត់ពណ៌អីទៀតមិញលោកពូមានដឹងអាវប៉ារ៉ាខោបាទខោកបោយបាទប្រិមត្តទូជនយើងអាវប៉ារ៉ាបាទខោកបោយជើងវែងបាទប្រិមត្តទូជនយើងហើយអញ្ចឹងបើសិនជាប្រិមត្តបាទទូនិជនឬពុកម៉ែបងប្អូនណាមួយមានប័ណ្ណសមាជិកមិនអើទៅហៀនណាមិនអើទៅហៀនអាវពណ៌ប៉ារ៉ាបាទហ្នឹងហើយអាវពណ៌ប៉ារ៉ាមិនមែនអាវទៅហៀនទេជាអាវសាច់កណាត់ទេបាទអាវពណ៌ប៉ារ៉ាបាទហើយខោកបោយជើងវែងបាទបើសិនជាបងប្អូនពុកម៉ែដែលកំពុងតែតែតែតាមដាននៃអង្គភាពបាទ TNB យើងជួយសែចែករំលែកនៃព័ត៌មាននេះមួយផងបាទសម្បល់គាត់ប្រហែលជាសម្បល់ស្ដាយបាយទេហើយសក់មើលទៅ slow ទេបាទប្រិមិត្តយើងបាទគឺអាវបាទយឺតពណ៌ប៉ារ៉ានិងខោកាប៊យបាទជើងវែងតែម្ដងបាទប្រិមិត្តទូជនយើងហើយសាកសពម្ដាយទឹកបង្កមានការភ្ញាក់ផ្អើលបាទខ្លាំងមែនទែននៅចំណុចទីតាំងឡាយកាត់ហេតុនេះបាទហើយវេលាម៉ោងនេះដែរគឺម៉ោង9នឹង33នាទីត្រូវនឹងថ្ងៃទី10ខែធ្នូឆ្នាំ2022ឥឡូវយើងឃើញថាសាកសពបាទបរិមាណអ្នកមានវ័យប្រហែលជាបាទ20ឆ្នាំជាងទៅ40ឆ្នាំគឺអណ្ដែតទឹកបាទតាំងពីខោមស្ពានប្រែកឆៃរហូតមកដល់ខាងក្រោយផ្សារប្រែកឆៃនេះខាងវត្តនេះនឹងវត្តអីដែរបាទវត្តប្រែកឆៃតែម្ដងហូរតាមទឹកសន្សំសន្សំទៅហើយបាទប្រិមិត្តយើងហើយចឹងជួយแชร์និងចែករំលែកបាទម្នាក់មួយពីបង្កការភ្ញាក់ផ្អើលបាទប្រទេសឃើញសាកសពអណ្ដែតទឹកនៅតាមបណ្ដោយដងព្រែកសង្កាត់ស្ពានថ្មបាទខណ្ឌដងអាធរដែលពាក់ព័ន្ធលោកកំពុងឲ្យមានការអតៈឬមានការបាទហើយអញ្ចឹងការមជ្ឈបាយមិនដឹងថាកម្លាំងសមត្ថកិច្ចកាត់កំពង់ថ្មខណ្ឌដង្កោតើគាត់មានវិធីអ្វីទៀតបាទដើម្បីទាញសាកសពនិងស្រង់សាកសពណាបាទកុំឲ្យមានការអណ្ដែតតែតោលតែតោលតាមទឹកទៀតអញ្ចឹងចឹងបាទប្រិមត្តទូនិជនបាទ TNB បាទជួយแชร์និងចែករំលែកបាទម្នាក់មួយម្នាក់មួយផងបាទដែលប្រទេសឃើញសាកសពបាទបរិមាណម្នាក់មានវ័យប្រហែលជា20ឆ្នាំជាងទៅ30ឆ្នាំបាទអាវរបស់គាត់គឺអាវយឺតពណ៌ប៉ារ៉ាខោកាប៊យជើងវែងបាទហើយសម្បល់នោះយើងមិនដឹងដែរឡើងហើមស្អុយទៅហើយបាទហើមឡើងស្ពីងតែម្ដងបាទអណ្ដែតទៅក្រោមបាត់ទៅហើយបាទប្រិមត្តយើង
ហើយបង្កមានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋនៅចំណុចទីតាំងកន្លែងកើតហេតុដែលស្ថិតនៅក្នុងភូមិព្រែកជ្រៃបាទសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញតែម្ដងហើយបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបាទតាំងពីម៉ោង7ព្រឹកជាងរហូតទល់នឹងម៉ោង 9:35 នាទីនេះបាទមិនទាន់មានបាទអាជ្ញាធរទាញឬអូនៅឡើយទេបាទប្រិមិត្តយើងបាទអញ្ចឹងឲ្យជួយ share និងចែករំលែកបាទម្នាក់មួយផងបាទប្រិមិត្តបាទហើយយើងមិនទាន់ដឹងថាអត្តសញ្ញាណប័ណ្ណបរោះម្នាក់ដែលស្លាប់អណ្ដែតទឹកនេះរស់នៅក្នុងភូមិនឹងឬភូមិណាយើងមិនទាន់ដឹងដែរបាទហើយមិនទាន់ដឹងថាឈ្មោះរបស់គាត់នឹងមានឈ្មោះអ្វីដែរបាទគាត់ជាព័ត៌មានបឋមបាទផ្សាយជូនបាទពុកម៉ែបងប្អូនគាត់មានវ័យបាទដូចលោកពូជាវិជាការពារភូមិណាគាត់មានវ័យប្រហែលជា20ឆ្នាំជាងទៅ30ឆ្នាំបាទហើយអាវនោះពណ៌បារ៉ាអាវយឺតនិងខោកបោជើងវែងបាទហើយមានមិនដឹងថាធំឬស្គមទេដោយសារសភាពសាកសពគឺហើមស្អុយទៅហើយបាទប្រិមត្តណាបាទអញ្ចឹងឲ្យជួយ share និងចែករំលែកបាទម្នាក់មួយពីករណីបាទបង្កការភ្ញាក់ផ្អើលនោះគឺមានសាកសពអណ្ដែតទឹកតាមដងព្រែកថ្នោតបាទដែលស្ថិតនៅក្នុងសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញតែម្ដងបាទយើងឃើញហើយថាបង្កការភ្ញាក់ផ្អើលឥឡូវជាប្រវត្តិនោះចុះទៅក្រោមទៀតហើយហើយតំបន់នេះគឺពិបាកនឹងការផ្សព្វផ្សាយបាទចែកជូនបាទពុកម៉ែបងប្អូនមែនតើបាទដោយសារប្រព័ន្ធសេវានៅម្ដុំនេះគឺខ្សោយណាអ៊ីនធឺណិតបាទហើយយើងឃើញថាជាបរដ្ឋជិះម៉ូតូទៅតាមចោមរោមមើលសាកសពឥឡូវសាកសពគឺអណ្ដែតចុះទៅក្រោមបាទហើយសូមមកបញ្ជាក់សាកសពនេះជាបរោះបាទមានវ័យប្រហែលជា20ឆ្នាំជាងទៅ30ឆ្នាំបាទគាត់ប្រាប់បាទ20ឆ្នាំជាងទៅ30ឆ្នាំហើយអាវពាក់អាវហ្នឹងអាវយឺតពណ៌ប៉ារ៉ាបាទពណ៌ប៉ារ៉ាខោកបោជើងវែងបាទហើយមិនដឹងថាកម្ពស់កម្ពោកម្ពស់ប្រមាណសម្បុរអីទេបាទដោយសារសភាពសាកសពគឺហើមស្អុយទៅហើយអញ្ចឹងណាបាទហើយបង្កការភ្ញាក់ផ្អើលខ្លាំងមែនទែននៅចំណុចភូមិប្រែកជ្រៃនេះតែម្ដងបាទចង់ឲ្យជួយ share និងចែករំលែកបាទជាសារមួយសម្រាប់ទៅដល់ក្រុមសាច់ញាតិរបស់គាត់ដូចភិនភាកដែលក្រុមការងារបាទ TNB យើងផ្សព្វផ្សាយជូនទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តបាទទស្សនិកជនដែលគាំទ្រនិងពេញនិយមបាទនៃអង្គភាព TNB យើងណាបាទអញ្ចឹងសូមបញ្ជាក់សាកសពបាទភេទប្រុសបាទអាយុប្រហែលជា20ឆ្នាំជាងទៅ30ឆ្នាំពាក់អាវបាទសាច់ប្រណាត់យឺតពណ៌បារ៉ាខោក្របោជើងវែងបាទខោក្របោជើងវែងណាហើយសភាពគឺហើមស្អុយទៅហើយហើយឥឡូវគឺអណ្ដែតចុះទៅក្រោមទៀតហើយបាទកម្លាំងសមត្ថកិច្ចមូលដ្ឋានលោកកំពុងតែជាយីស្រង់សាកសពប៉ុន្តែដោយសារមានការទឹកហូរខ្លាំងណាបាទទឹកហូរគឺលោកមិនទាន់មានចំណាត់ការយ៉ាងណាដើម្បីទាញឬឲ្យទៅកន្លែងណាមួយណាដើម្បីយកមកពិនិត្យបាទទៅលើសាកសពបន្ថែមតើសាកសពបាទបរោះម្នាក់នេះគាត់ស្លាប់ពីមូលហេតុបាទឃាតកម្មសម្លាប់បោះចូលក្នុងទឹកឬយ៉ាងណាគឺជាករណីមួយគាត់លោតទឹកសម្លាប់ខ្លួនឯងយ៉ាងណាក៏មិនទាន់ដឹងដែរបាទប្រិមិត្តណាបាទអញ្ចឹងជួយ share និងចែករំលែកបាទអ្នកមួយពីករណីបាទបង្កការភ្ញាក់ផ្អើលនោះគឺសាកសពបាទអណ្ដែតទឹកតាំងពី
ពានប្រជ័យបាទតាមបណ្ដោយផ្លូវ217មកម្លេះបាទហើយយើងឃើញថាបង្កញាក់បាទឥឡូវជាប្រវត្តិខ្លះគឺគាត់ឡើងទៅចុះទៅក្រោមទៅហើយបាទហើយចំណែកយើងមិនអាចដើរទៅបានទេដោយសារតំបន់នេះគឺមានការខ្សោយទៅសំខាន់តៃនិងអភ័យទោសរាល់ការនៅស្ងៀមនឹងកន្លែងហើយសាកសពគឺយើងមិនអាចបាទបញ្ចាំងទៅគៀកបានទេបាទសូមអធិស្ឋានដោយសារបំរាមនៃប្រព័ន្ធសេវាបាទអ៊ីនធឺណិតនឹងអាចរំលុកបាទផេកឬ Facebook បានបាទអញ្ចឹងបានតែពីចម្ងាយនឹងសាកសួរប្រជាពលរដ្ឋរួចរាល់ហើយបាទដោយសារករណីនេះបង្កមានការភ្ញាក់ផ្អើលតាំងពីម៉ោងបាទ7ជាងមកម្លេះបាទតាមបណ្ដោយផ្លូវបាទ217ឥឡូវនេះសាកសពគឺហូអណ្ដែតចុះមកក្រោមទៀតហើយបាទមកត្រង់ចំណុចខាងក្រោយវត្តប្រជ័យជាប់នឹងផ្សារនេះតែម្ដងបាទគឺនៅក្នុងភូមិប្រជ័យសង្កាត់បាទស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញបាទឥឡូវយើងមិនដឹងថាសាកសពបរិសម្នាក់នេះអតសញ្ញាណឬស្រុកកំណើតគាត់រស់នៅកន្លែងណាទេបាទគ្រាន់តែក្រុមការងារយើងទទួលបានផលភៀកបាទជាភេទប្រុសបាទពាក់អាវយឺតបាទប៉ារ៉ាខោកបោជើងវែងបាទឥឡូវនេះយើងឃើញថាសាកសពបរិសម្នាក់មានវ័យ20ឆ្នាំជាងទៅ30ឆ្នាំនេះគឺអណ្ដែតចុះទៅក្រោមទៀតហើយបាទប្រិមិត្តយើងបាទនៅអរគុណច្រើនសម្រាប់បាទពុកម៉ែបងប្អូន TNB ដែលតែងតែនិយមនឹងការគ្រប់គ្រងបាទនៃអង្គភាពយើងខ្ញុំបាទដូចជាខ្ញុំបាទព័ត៌មានមួយរួមទាំងក្រុមការងារបាទអត្ថាធិប្បាយឬលើសលុបបាទពាក្យពេចន៍បាទសម្ដីណាមួយសូមអខន្តីនិងអភ័យទោសផងបាទហើយមុននឹងបញ្ចប់ការផ្សាយសូមបញ្ជាក់បាទបន្ថែមទៀតនៅទីតាំងកន្លែងកើតហេតុគឺនៅក្នុងភូមិបាទព្រែកជ្រៃបាទសង្កាត់ស្ពានថ្មខណ្ឌដង្កោរាជធានីភ្នំពេញបង្កមានការភ្ញាក់ផ្អើលសាកសពអណ្ដែតទឹកបាទជាបុរសបាទមានវ័យ20ឆ្នាំជាងនិង30ឆ្នាំនោះគឺពាក់អាវយឺតពណ៌ប៉ារ៉ាបាទខោកាប៊យជើងវែងបាទឥឡូវនេះគឺអណ្ដែតចុះទៅក្រោមទៀតហើយបាទប្រិមត្តយើងបាទនឹងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនការគ្រប់គ្រងនៃអង្គភាព TNB បាទនៅអរគុណច្រើនណាស់ពុកម៉ែបងប្អូនយើងបាទខ្ញុំបាទព័ត៌មានមួយសូមលំអរកាយនិងគោរពលា